្រទុំអូនយំស្រណោដួងចិត្តណាក្រៀមក្រអហើយសេចក្តីសង្ឃឹមព្រើអង្កែភ្នែកដូចលៀងរលឹមចាំក៏លែញញឹមដូចគ្រាដើមដឹងទេតើមកពីអ្វីបានជារូបស្រីបៃដូចជាទូកគ្មានត្រើយកាលអូនសួរបងបងក៏មិនឆ្លើយគ្មានអ្នកណាមួយឡើយអើឆ្លើយនឹងអូនបានស្លាប់ដោយចិត្តដែលឥតប្រណីឋានសួគ៌ងងឹតឋានចិត្តអប្រីឋានស្នេហ៍អវជ័យសម្រាប់ស្រីដូចខ្ញុំប្រណីឋានសួគ៌